Okay, so staying in a clear water, I'm sure you want to get a brown and chin and a clear and carry you a con rule. So I bought a product bad cat to iOS, the lime pay the land and check it with that loot. I'm on a clear account and I can skin no way my crop neck in it. តឡៃនឹងការ review របស់គ្នាជាមួយនឹងខ្ញុំបាទអាខុនណាគឺមានកម្រិត VIP level 7ចិត្តចូល level 8ហើយអ្នកគ្នាអញ្ចឹងនេះជា skin របស់គាត់ហើយមានអាវដៃភ្លើងមួកអ្នកគ្នាទៅការមើលបានជាមួយនឹងអាវហើយកាតា backpack ជាមួយនឹងដៃស្មោអាពេលដែលយើង load ចុះហ្នឹងកងដៃហ្នឹងអ្នកគ្នាណាអូខេជាមួយនឹងស្អីគេអន្ទះអាពេលដែលយើងជិះអ្នកគ្នាអូខេហើយនឹងឆាត់ចងមួក level 1ដល់ level 3មួកកម្រាភ្លើងមួយសែតជាមួយនឹង skin nova ក៏បែកមានមួយសែតអ្នកគ្នាជាមួយនឹង skin pair មាន3ដើមអញ្ញូមួយហ្នឹងគឺមាន2ដើមជាមួយនឹងមាន3ដើមដែរជាមួយនឹង samurai មួយទៀតហើយនឹងបកែកដែកហ្នឹងមានមួយដើមជាមួយនៅនេះមួយដើមនេះគ្នាកូនក៏បាត់រាមមីមាន2ដើមជាមួយនឹង skin កភ្លើងអ្នកគ្នាទៅកែមើលបានជាបន្តបន្សំអ្នកគ្នាខ្ញុំមិនសូវជា review ប៉ុន្មានទេដោយសារតែខ្ញុំខានលេងយូរអញ្ចឹងខ្ញុំរៀងផ្លេចផាំងអ្នកគ្នាណា Thompson KWO Snop 2ដើម M16 OK 2ដើម M14 2ដើម AK 2ដើម M41 ច្រើនដើមខ្លាំងមែនតើអ្នកគ្នាបាន3ដើមអូខេអាខុនហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្វីដែលខ្ញុំ show គឺអស់ហើយអ្នកគ្នាណាអញ្ចឹងបើសិនជាអ្នកគ្នាស្រឡាញ់អខុនហ្នឹងគឺប្រតិបត្តិការទៅលើ iOS បច្ចេកហើយបច្ចេកទៀតអ្នកគ្នាបើសិនជា Android no អញ្ចឹងអខុនហ្នឹងលេងបានចំពោះតែ iOS ទេណាអ្នកគ្នាណាអញ្ចឹងបើសិនជាអ្នកគ្នាចង់បានអ្នកគ្នាទៅការឆាតចូលផេករបស់ខ្ញុំបានដើម្បីទៅការតេញហើយផេករបស់ខ្ញុំគឺមាន2ផេកអ្នកគ្នាឆាតចូលមួយណាក៏បានដែរឬក៏អ្នកគ្នាទៅខំលេងស្មាតរបស់ខ្ញុំផ្ទាល់នៅក្រៅនឹងស្រាប់តែម្ដងអ្នកគ្នាណាហើយខ្ញុំតានីសមត្ថភាពជួយអ្នកគ្នា 100% បានអូខេបាយបាយ